សម្ដេចធិបតីមានប្រសាសន៍ថាមន្ត្រីជាអ្នកបម្រើរាជមិនមែនជាចៅហ្វាយរាជទេនាព្រឹកថ្ងៃទី12ខែសីហាឆ្នាំ2026សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅសមិទ្ធផលនានាក្នុងក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងថ្លែងក្នុងពិធីនេះសម្ដេចធិបតីនាយករដ្ឋមន្ត្រីវាយតម្លៃខ្ពស់ចំពោះថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់និងភាគីពាក់ព័ន្ធទាំងអស់របស់ខេត្តស្ទឹងត្រែងដែលបានសហការគ្នាជិតស្និទ្ធក្នុងការបំពេញការងារនិងជំរុញការអភិវឌ្ឍខេត្តស្ទឹងត្រែងយ៉ាងឆាប់រហ័សព្រមជាមួយគ្នានោះសម្ដេចធិបតីបានសម្ដែងនៅការកោតសរសើរចំពោះឯកឧត្តមបណ្ឌិតសភាចារហងជុននរុនព្រមទាំងលោកគ្រូអ្នកគ្រូនិងស្ថាប័នពាក់ព័ន្ធទាំងអស់ដែលបានដឹកនាំនិងរៀបចំដំណើរការប្រឡងមធ្យមសិក្សាទុតិយភូមិប្រកបដោយស្ថិរភាពសន្តិសុខនិងបរិស្ថានល្អសម្ដេចធិបតីក៏បានថ្លែងអំណរគុណដល់សិស្សានុសិស្សនិងមាតាបិតាដែលបានខិតខំប្រឹងប្រែងនិងជ្រោមជ្រែងកូនក្នុងដំណើរការនៃការសិក្សាទន្ទឹមនឹងនេះសម្ដេចធិបតីបានសម្ដែងនូវការដឹងគុណយ៉ាងជ្រាលជ្រៅចំពោះវីរៈកងទ័ពវីរៈនគរបាលជាតិនិងវីរៈកងរាជអាវុធហត្ថដែលបានឈរជើងការពារទឹកដីនៅតាមព្រំដែនចូលរួមដោះស្រាយបញ្ហាព្រំដែនដោយសន្តិវិធីគាំទ្រការបោះបង្គោលព្រំដែនរបស់រដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែននិងកងវិស្វកម្មដែលបានខិតខំកសាងផ្លូវក្រវ៉ាត់ព្រំដែនសម្ដេចធិបតីបានគូបញ្ជាក់ថាការបង្កើតទីធ្លានិងសួនសាធារណៈនានាគឺធ្វើឡើងក្នុងគោលបំណងចម្បងដើម្បីបម្រើដល់សុខុមាលភាពនិងផាសុកភាពរបស់បងប្អូនប្រជាពលរដ្ឋមូលដ្ឋានជាអាទិភាពមុននឹងឈានទៅទាក់ទាញភ្ញៀវទេសចរពីខាងក្រៅសម្រាប់ទិសដៅអភិវឌ្ឍភូមិភាគឦសានរួមមានខេត្តស្ទឹងត្រែងខេត្តរតនគិរីខេត្តមណ្ឌលគិរីនិងខេត្តក្រចេះរាជរដ្ឋាភិបាលបានដាក់ចេញនូវកម្មវិធីពិសេសជំរុញការវិនិយោគក្នុងខេត្តទាំង4នៅភូមិភាគឦសានឆ្នាំ2025ដល់ឆ្នាំ2028ឬកម្មវិធី SPIN លើវិស័យកសិកម្មកសិឧស្សាហកម្មនិងទេសចរក្នុងន័យនេះរាជរដ្ឋាភិបាលប្រើប្រាស់វិធានការគាំទ្រនិងជំរុញការវិនិយោគចំនួន3ទី1វិធានការផ្នែកពន្ធដារនិងពន្ធគយទី2ការផ្តល់ហិរញ្ញប្បទានក្រោមអត្រាការប្រាក់ទីផ្សារនិងទី3ការជួយកាត់បន្ថយថ្លៃដើមផលិតកម្មការសម្រួលនីតិវិធីនិងការគាំទ្រសកម្មភាពវិនិយោគឯកជនគិតត្រឹមថ្ងៃទី7ខែសីហាឆ្នាំ2026កម្មវិធី SPIN នេះទទួលបានគម្រោងស្នើសុំវិនិយោគសរុបចំនួន72គម្រោងដែលមានទុនវិនិយោគជិត 2.7 លានដុល្លារនិងអាចបង្កើតឱកាសការងារបានជិត 83,000 កន្លែងដោយឡែកក្នុងក្របខ័ណ្ឌទូទាំងប្រទេសដែលគិតត្រឹមថ្ងៃទី7ខែសីហាឆ្នាំ2026 7ខែដើមឆ្នាំ2026កម្ពុជាទទួលបានគម្រោងវិនិយោគសរុបចំនួន214គម្រោងគិតជាទឹកប្រាក់ជិត 4,000 លានដុល្លារនិងបង្កើតការងារបានប្រមាណ 140,000 កន្លែងដែលបានបញ្ជាក់ថាកម្ពុជានៅតែមានភាពទាក់ទាញការវិនិយោគខ្ពស់តាមរយៈគោលនយោបាយច្បាស់លាស់និងសក្តានុពលប្រកួតប្រជែងជាមួយគ្នានេះសម្ដេចធិបតីបានថ្លែងអំណរគុណចំពោះប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសដែលបានចូលរួមក្នុងមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដែលបច្ចុប្បន្នការកសាងផ្លូវក្រវ៉ាត់ព្រំដែនសម្រេចបានជា 95% ដែលក្នុងនោះខេត្តមណ្ឌលគិរីបានបញ្ចប់ 100% ខណៈខេត្តរតនគិរីបានឈូសឆាយដល់គោលដៅរួចរាល់ប៉ុន្តែបន្តកែសម្រួលនិងបន្តសាងសង់សំណង់សិល្បការនិងស្ពានជាមួយគ្នានេះសម្ដេចធិបតីបានណែនាំយ៉ាងម៉ឺងម៉ាត់ដល់អាជ្ញាធរនិងកងកម្លាំងប្រដាប់អាវុធខេត្តស្ទឹងត្រែងឲ្យបន្តយកចិត្តទុកដាក់បង្ក្រាបបទល្មើសឆ្លងដែននិងការរត់ពន្ធគ្រឿងញៀនឆ្លងដែនដោយមិនត្រូវពាក់ព័ន្ធនឹងសេដ្ឋកិច្ចពណ៌ខ្មៅជាដាច់ខាតក្រោមអនុសាសន៍ថាកុំដើរជន់ភក់កុំយកភក់មកដាក់ជាប់ខ្លួននិងត្រូវខិតខំបង្កើតសេដ្ឋកិច្ចពណ៌សទោះបីដើរយឺតបន្តិចក៏ដោយជាចុងក្រោយសម្ដេចធិបតីបានរំលឹកពីគោលការណ៍ស្នូលក្នុងការបម្រើរាជដោយបានផ្ដាំផ្ញើដល់អភិបាលខេត្តនិងមន្ត្រីរាជការទាំងអស់ត្រូវប្រកាន់ខ្ជាប់នៅទិសស្លោកមន្ត្រីជាអ្នកបម្រើរាជមិនមែនជាចៅហ្វាយរាជទេដោយមិនត្រូវគិតថាតើក្នុងទូនីតិនេះខ្ញុំទទួលបានអ្វីខ្លះនោះឡើយប៉ុន្តែត្រូវគិតថាតើខ្ញុំបានកសាងស្នាដៃនិងសមិទ្ធផលអ្វីខ្លះបន្សល់ទុកជូនជាតិនិងប្រជាជនសម្ដេចធិបតីបានបញ្ជាក់ថារាជរដ្ឋាភិបាលតែងតែយកប្រជាជនជាគោលហើយសម្រាប់សម្ដេចធិបតីកាតព្វកិច្ចចម្បងរបស់រាជរដ្ឋាភិបាលជូនប្រជាពលរដ្ឋម្នាក់ៗមាន3យ៉ាងគឺទី1ធានាសុខភាពទី2ធានាឲ្យមានចំណេះដឹងនិងបំណិននិងទី3ធានាជីវភាពរស់នៅឲ្យបានល្អប្រសើរតាមរយៈការបង្កើតការងារ